ធម្មតាអញ្ចឹងនេះមិនដុតខ្លាំងណាស់ដុតអស់មើល2 4 6 7អង្កត់អាធំ2ហើយអាតូចនឹង5ឃើញអស់បលាឧយហាបលាយួនប៉ុណ្ណោះវិញគឺស្តាប់ឃើញគឺមកហើយអានេះមិនខ្លោមកស្តាប់ខ្យល់ខ្យល់មកពីខាងខាងនោះហើយបាញ់ទៅជំហៀងអញ្ចឹងមើលតាំងប្រវែងប៉ុណ្ណឹងប្រវែងនឹងមិនតិចជាង2ម៉ែត្រកន្លះ3ម៉ែត្រទេ